ឆ្លងកាត់ជីវិតដ៏សោកសៅនៃសេចក្តីស្នេហាទុំទាវកវីបានរំលឹកឲ្យឃើញកាន់តែច្បាស់អំពីបំណងរបស់តួអង្គទាំងពីរគឺការតស៊ូដើម្បីទាមទារសិទ្ធិសេរីភាពក្នុងការជ្រើសរើសគូស្រករជាការពិតបើនិយាយពីក្រឹតក្រមនៃធម្មជាតិចាស់ទុំបុរាណខ្មែរតែងចងក្រងជាពាក្យទូន្មានប្រៀនប្រដៅនានាមានខ្យល់ទើបមានរលកឬមានភ្លើងទើបមានផ្សែងយ៉ាងណាមិញចំពោះសម្ពាធនៃទំនៀមអភិរក្សនាសម័យលង្វែកមកលើផ្លូវចិត្តរបស់យុវជនយើងក៏បណ្ដាលឲ្យមានឆន្ទៈដ៏មុតស្រួចឬបំរាស់ចេញពីគំនិតអភិរក្សនោះដោយថឹកក្នុងអិរិយាបថបែបនេះហើយទើបធ្វើឲ្យយើងគិតថាតើស្នេហារបស់ទុំចំពោះទាវជាការកំណត់ពីព្រំលិខិតឬកម្មផលឬមួយជាស្នេហាធម្មតាដែលតែងកើតមានសម្រាប់មនុស្សគ្រប់រូបស្របទៅតាមច្បាប់ធម្មជាតិចម្លើយគឺបញ្ហាព្រំលិខិតឬកម្មផលប្រការនេះបានស្ដែងឲ្យឃើញពីសកម្មភាពទុំដែលខ្លួនជាសាមណេរបានរៀនធម៌អាក្នុងសំណាក់ព្រះពុទ្ធសាសនាយ៉ាងច្បាស់លាស់ហើយហេតុអ្វីបានជាទុំនៅតែប្រព្រឹត្តពិសេសបានស្វែងយល់ពីវិវដ្តសង្សារវល់កើតវុតស្លាប់ដោយសារភាពថាស្នេហានេះបណ្ដាលមកពីកម្មជាក់ស្ដែងមុននឹងខ្លួនជំនះចាកសិក្ខាបទដោយមិនស្ដាប់តាមពាក្យទូន្មានគ្រូទុំបានថ្លែងថារួចថាអញនៅមិនបានឡើយព្រះគុណខ្ញុំអើយហេតុតែកម្មជាការនឹងប្រឹងត្រទ្រាំចាំម្លេះសមស្លាប់ខ្លួនមួនមែនពិតមិនស្ដាយភ្នោះប្រានបានប៉ុនសក់កម្មនាំកញ្ឆក់ឲ្យងងឹតមោបាំងឆ្នាំងក្របក្រសោបរិទ្ធគ្មានគិតគ្មានគូលោកគ្រូខ្ញាល់តាមរយៈពាក្យពេចន៍ខាងលើនេះអាចសន្និដ្ឋានបានថាទុំបានផ្ដេកកំណត់ទាំងស្រុងទៅលើទស្សនៈកម្មផលក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាទាំងស្រុងប៉ុន្តែបើគិតទៅតាមចិត្តសាស្ត្រវិញនោះទោះបីមានកម្មឬគ្មានកម្មដីក៏ទុំនៅតែចាប់ចិត្តស្រឡាញ់នឹងទៀវបានដែរដោយហេតុថាទុំមានលក្ខណៈសម្បត្តិក្រាន់ដូចជាទុំមានវោហារប្រាជ្ញាផ្សេងមានទាំងសម្លេងរូបខ្ចីល្វក់ល្អទ្រង់អង្គកាយសាយទឹកមុខរួចទុកនែនពេជ្រស្រាច់ជាប្អូនគេអាចនិយាយបានថាទុំជាយុវជនមួយរូបដែលពោពេញទៅដោយសម្រស់និងធម្មពលគ្រប់គ្រាន់ព្រមទាំងមានមនោសញ្ចេតនាជ្រាលជ្រៅមនុស្សប្រភេទនេះហើយដែលមានសេចក្តីត្រូវការពោះក្នុងរឿងស្នេហានេះខ្លាំងក្លាបំផុតចម្លើយមួយទៀតតាមច្បាប់ធម្មជាតិតាមច្បាប់ធម្មជាតិកាលណាចម្រើនវ័យកំឡោះក្រមុំហើយមនុស្សរាល់រូបគេចមិនផុតពីច្បាប់ធម្មជាតិនេះឡើយពិសេសគឺមនុស្សដែលមានសុខភាពល្អមានភាពអប់សុខនិងរវើរវាយច្រើនរីឯទុំយ៉ាងដូចនោះដែរត្រង់ឃ្លាថានៅវត្តប្រកាសជាអប់សុខជាទុកគ្មានលហែក្នុងអង្គកាយខ្ជិលណាស់ព្រះគុណមិនសប្បាយក្រហល់ក្រហាយខ្វល់ចង់ដើរចំពោះទុំនៅពេលនេះអារម្មណ៍នៃសេចក្តីត្រូវការក្នុងរឿងស្នេហាកាន់តែមានកម្រិតខ្លាំងក្លាណាស់ឯទៀវក៏មិនខុសពីទុំដែរគឺនាងមានវ័យក្រមុំហើយបែរជារស់នៅតែជាមួយម្ដាយដែលមានវ័យចាស់ទុំនិងជាអ្នកកាន់ព្រះពុទ្ធសាសនាយ៉ាងខ្ជាប់ខ្ជួនត្រូវបង្ខាំងនៅក្នុងមលប់តាមប្រពៃណីថែមទៀតទៅវិញកត្តាទាំងនេះជាមូលហេតុនាំឲ្យនាងកាន់តែគេចពំផុតពីច្បាប់ធម្មជាតិនេះឡើយគឺពេលឃើញទុំក៏កើតនៅសេចក្តីស្នេហាភ្លាមចម្លើយមួយទៀតលទ្ធផលនៃសេចក្តីស្នេហារបស់ទុំទាវរាល់សកម្មភាពរបស់ទុំទាវខុសពីយុវជនដទៃគឺមិនលុតជង្គង់ចំពោះអំណាចផ្ដាច់ការនោះឡើយការតស៊ូរបស់អ្នកទាំងពីរគឺជាការតស៊ូដែលមានលក្ខណៈបុគ្គលក៏ពិតមែនប៉ុន្តែក៏តំណាងឲ្យយុវជនមួយចំនួនទៀតក្នុងសម័យកាលនោះដែរដូចជាទុំបានប្រឆាំងនឹងវិន័យសង្ឃនិងទំនាយគ្រូដោយហ៊ានសឹកដោយខ្លួនឯងគ្មានគ្រូឧបជាដូចត្រង់ឃ្លាមួយលើកឡើងថាវន្ទាវន្ទៈអ្នកកុំខ្វាត់ផ្លាស់ស្បងចោលមត់មិនត្រណោះរួចស្លៀកសំពត់ហូលល្អស្រស់លើកអស់អង្សៈដាក់ទុកទៅដោយឡែកចំពោះនាងទាវវិញក៏ហ៊ានជំនះនឹងម្ដាយដែលតម្រូវលើកខ្លួនឲ្យទៅមើលងួនដោយពោលផ្ចាញ់ផ្ចាថាថាបើម៉ែប្រលមមនឹងគេកូនម៉ែទំនេរមានប្រុសស្រីលើកឲ្យគេទៅទោះពីបីតាមម៉ែមេត្រីឲ្យថ្វីខ្ញុំលើសពីនេះទុំទាវបានរួមចិត្តរួមកាយហ៊ានប្រព្រឹត្តខុសនឹងប្រពៃណីជាតិត្រង់គ្នាថាទុំអោបបីបមថ្នមប្រឡែងទាំងពីរឥតក្រែងរួមមេត្រីនៅក្នុងគ្រឹះស្ថានខ្សានដោយក្តីស្រស់ស្រីស្រួលស្រាបដោយតណ្ហាទៀវស្រួលទទួលព្រមចូលចិត្តទុំសោតស្នេហ៍ស្និទ្ធថើភត្រាទាំងពីរហ៊ានស្បត់ប្រកាសថាខ្ជាក់ស្លាបដូរគ្នារួចទៀវឆ្លើយ
ទុំទាវហ៊ានប្រឆាំងនឹងបំណងប្រាថ្នារបស់ព្រះរាមាដោយមិនខ្លាចស្លាប់ផងដែរត្រង់ឃ្លាថាទុំជ្រៀងរៀបរាប់ដំណើរសពតាំងពីទុំធ្លាប់រួមស្នេហាទាវសោតក្រៀមក្រំអន់អួលផ្សាផ្ដួក្ដៅអរាមិនមានស្ដីតែទោះជាយ៉ាងណាក៏ដោយក៏ការទៀមទាសិទ្ធិសេរីភាពរបស់ទុំទាវក្នុងសង្គមផ្ដាច់ការសម័យលង្វែកគឺជាការទៀមទាដែលមានលក្ខណៈជាបុគ្គលផងនិងសង្គមផងដោយយុគសម័យនោះទុំនិងទាវនេះឯងហើយដែលជាយុវជនឈានមុខគេបង្អស់មានគំនិតប្រឆាំងនឹងអ្វីៗដែលជាផ្នត់គំនិតលួនក្រាបរនេបរណបឬក៏ពងមាន់កំជួលនឹងថ្មជាដើមហេតុដូចនេះហើយទើបមរណភាពរបស់ទុំទាវនៅតែមានអត្ថន័យជ្រាលជ្រៅលើកតម្លៃស្នាដៃនេះឲ្យកាន់តែលេចធ្លោឡើងក្នុងមជ្ឈដ្ឋានអ្នកសិក្សា។